បើមើលហុងស៊ុយអាហ្នឹងក្រៅវត្តបើថាមើលហុងស៊ុយក្នុងវត្តអត់ឲ្យមើលទេគឺត្រូវតែតាមអាត្មាអាត្មាម្ចាស់ដីព្រោះអាត្មាសង់ឆ្លោះគ្នាច្រើនណាស់ណាញោមញោមអើយញោមឆ្លោះគ្នាច្រើនណាស់ណាផងដកទាំងសក្រីវត្តទៀតពេលខ្លះវិន័យធម៌មិនដឹងអាគេឆ្លោះគ្នាហ្នឹងផងដកសក្រីវត្តដោយសារធ្វើចេតីហ្នឹងហ្មងណាញោមហើយអាត្មារឿងដែលហើយញោមមកប្រាប់អាត្មាអត់ប្រយោជន៍ទេព្រោះវាអត់មានតម្លៃអីប្រសក់ត្រូវទៅឆ្លោះមួយលោកសោះណាញោមព្រោះដីលោកណាដីសង់ហ្មងណាញោមអត់អត់ត្រូវសោះហ្មងលឺហ៎ញោមនេះសូមផ្ដាំផ្ញើទាំងអស់គ្នាណាញោមណាព្រោះដីសង់តែបើដីនឹងរបស់ញោមហ្មងផ្ទះញោមអីញោមញោម។